ថ្ងៃទី1នៃពិធីបុណ្យអុំទូនៅក្នុងខេត្តកំពង់ស្ពឺមានភ្ញៀវជាតិអន្តរជាតិមកលេងគំតានជិត70000នាក់ នៅក្នុងព្រឹត្តិការណ៍ពិធីបុណ្យអុំទូកអអំបុកបណ្ដែតប្រទីបនិងសម្ပြះប្រះខែសម្រាប់ថ្ងៃដំបូងនៅក្នុងខេត្តកំពង់ស្ពឺមានភ្ញៀវទេសចរជាតិអន្តរជាតិមកលេងកម្សាន្តសប្បាយរីករាយប្រមាណ77ពាន់នាក់នេះបយងតាមរបាយការណ៍របស់មន្ទីរទេសចរខេត្តកំពង់ស្ពឺនៅថ្ងៃទី7ខែវិច្ឆិកាឆ្នាំ2022របាយការណ៍បានរិយដូចថារដ្ឋបាលខេត្តកំពង់ស្ពឺបានប្រារព្ធព្រឹត្តិការណ៍ពិធីបុណ្យអុំទូកអអំបុកបណ្ដែតប្រទីបនិងសម្ပြះប្រះខែដែលពិធីនេះធ្វើឡើងរយៈពេល2ថ្ងៃ នៅនៅថ្ងៃទី7និងថ្ងៃទី8ខែវិច្ឆិកាឆ្នាំ2022នៅថ្ងៃទី7នេះគឺជាថ្ងៃបើកឲ្យដំណើរការជាការប្រណាំងជិះថ្ងៃដំបងដែលមានភ្នៅទេសចរមកលេងកម្សាន្តតាមរមណីយដ្ឋានសហគមន៍ទេសចរនិងពិធីបុណ្យអុំទូកមានចំនួន68466នាក់នៅក្នុងនោះមានភ្នៅជាតិ68237នាក់និងភ្នៅអន្តរជាតិ229នាក់ លោករស់សកប្រធានមន្ទីរទេសចរខេត្តកំពង់ស្ពឺបានអយដល់ថានេះគឺជាចំនួនភ្ញៀវដែលច្រើនលឿនលំដែលមកកំសាន្តសប្បាយនៅក្នុងខេត្តកំពង់ស្ពឺហើយអ្វីដែលឲ្យចំនួននៃការកើនឡើងនៃភ្ញៀវទេសចរមិនធ្លាប់មាននេះគឺដោយសារតែខេត្តនេះឆ្លົບរងនឹងការយាយីពីជំងឺ Covid-19 ដែលធ្វើឲ្យពិធីនានាត្រូវបានផ្អាកនិងខកខានអស់រយៈពេលជាង2ឆ្នាំមួយវិញក៏ស្របពេលដែលរដ្ឋាភិបាលជប់ដៃជាមួយញឹកនៅក្នុងកិច្ចការធ្វើជាម្ចាស់ផ្ទះអាស៊ាន ហើយផ្អាកការប្រារព្ធនៅរាជធានីភ្នំពេញជាមួយនឹងនេះដែរប្រធាននាយកទេសចរខេតក៏បានរំពឹងទុកថាចំនួនភ្ញៀវទេសចរនឹងមានការកើនឡើងស្ទើរដល់បន្ថែមទៀតនៅថ្ងៃទី2នៃពិធីបុណ្យអុំទូកនៅក្នុងខេត្តកំពង់ស្ពឺនេះ